បាទនេះលេខទូរស័ព្ទ Facebook បាទសូមជំរាបសួរថ្ងៃបងបងពូពូទាំងអស់ដែលជាអ្នកតាមដានរាល់វីដេអូដែលបងប្អូនបានផុសកន្លងមកបើដូចតែមានជំនឿជឿជាក់ដូចបងប្អូនដែរថ្ងៃហើយសូមអរគុណច្រើនសម្រាប់បងបងពូពូទាំងអស់អាចដែរតែងតែគាំទ្រក៏ដូចជាតាមដានចូលចិត្តមើលវីដេអូរបស់ប្អូនរបស់ក្មួយឬក៏របស់ចៅពូមានតានៅបារាំងពូនៅបារាំងនៅកូរ៉េនៅថៃជាពិសេសពលករយើងដែលនៅកូរ៉េនៅថៃគេថាបងខ្ញុំតាមមើលរបស់បងឯងរហូតក្មួយអំមើលរបស់ក្មួយឯងរហូតនឹងឯងការរៀបរាប់របស់ក្មួយឯងវាល្អប្រសើរប៉ុន្តែមានចំណុចខ្លះវាខ្វះខាតដែរនឹងឯងចឹងតើតើនឹងចំណុចខ្វះខាតដែលប្អូនដូចជាក្មួយរៀបរាប់ទៅមិនចំនៃអត្ថន័យក៏ដូចជាគុណប្រយោជន៍គុណសម្បត្តិនៃប្រភេទនៃបញ្ញាក្អែកនីមួយនីមួយក៏សំខាន់ក៏សំបងបងទាំងអស់ជាពិសេសលោកគ្រូលោកគ្រូដែលគាត់ធ្លាប់លេងរបស់អននឹងជួយប្រាប់ក្មួយផងហ្នឹងឯងនេះការរៀបរាប់នេះយោងទៅតាមក្មួយធ្លាប់ស្ដាប់លោកគ្រូលោកគ្រូដែលគាត់ជាគ្រូជាគ្រូដែលគាត់ចែកពិភាក្សាគ្នាតើតើនឹងបញ្ញាក្អែកហ្នឹងហ្នឹងឯងទៅក្មួយដឹងនៅទឹកក្មួយយកមកនិយាយក៏ដូចជារៀបរាប់តាមក្រោយរបស់គាត់ចឹងឯងហ្នឹងឯងដល់ពេលចឹងហើយខុសទៅយ៉ាងណាសូមជាសរសៃផងហ្នឹងឯងហើយនេះគឺជាបញ្ញាក្អែកដើមអង្ក្រងណាបងបងបញ្ញាក្អែកដើមអង្ក្រងហ្នឹងឯងបញ្ញាក្អែកដើមអង្ក្រងគឺបាន6ព្រះអង្គហើយមួយព្រះអង្គខាងដើមនេះគឺបញ្ញាក្អែកស្ដាំស្ដៅហ្នឹងឯងបញ្ញាក្អែកដើមស្ដៅហ្នឹងឯងប៉ុន្តែស្ដៅនេះវាមានបញ្ញាក្អែកជាប់នឹងដើមហ្នឹងឯងហើយខ្ញុំចង់បញ្យលខ្ញុំចង់ប្រាប់បងបងមួយទៀតតើតើនឹងប្រភេទបញ្ញាក្អែកដែលយើងស្រាក់ដែលជាប់នឹងដើមគូមានលោកគ្រូមួយក៏នៅខាងក្រោមមាននៅខាងគេហៅថាចុងស្អីគេហៅខាងភូមិទៅខាងវត្តស្អីទេវត្តកែវខាងវត្តកែវខាងក្រោមភូមិក្រោមនេះហ្នឹងឯងគាត់ថាប្រភេទបញ្ញាក្អែកបើយើងឆ្លាក់បញ្ញាក្អែកជាប់នឹងដើមវាល្អពិសេសពិសាមួយបែបត្រង់ថាទី1បើថាបញ្ញាក្អែកចឹងយើងឆ្លាក់ទៅវាជាប់សាច់បញ្ញាក្អែកផងជាប់សាច់ដើមផងនេះដូចនេះបងនេះនេះសាច់ក្រហមនេះមានន័យថាសាច់បញ្ញាក្អែកនេះអញ្ចឹងសាច់សនេះមានន័យថាសាច់ដើមអង្ក្រងដែលវាជាប់បញ្ញាក្អែកហ្នឹងហើយអញ្ចឹងក៏ថាប្រភេទឆ្លាក់បើយើងឆ្លាក់ជាប់អញ្ចឹងវាពិសេសពិសាត្រង់ថាវាមានធាតុ2មានធាតុ2ធាតុទី1ធាតុបញ្ញាក្អែកធាតុ2គឺធាតុអង្ក្រងដើមអង្ក្រងអញ្ចឹងបើក្មួយឆ្លាក់អញ្ចឹងវាពិសេសវិសាលបកកាយខ្លាំងព្រោះវាមានធាតុដើមនៅនឹងធាតុដើមពិតរបស់វាគឺដើមក្រងព្រោះបញ្ញាក្អែកនេះវាតែចាប់នៅនឹងដើមអញ្ចឹងយើងមានតាំងពីចាប់បញ្ញាក្អែកនឹងដើមទៀតអញ្ចឹងគាត់ថាពិសេសណាក្មួយប៉ុន្តែគាត់ថាបើក្មួយឯងដល់បងអូនឯងជឿហ្នឹងក៏ជឿអញ្ចឹងទើបខ្ញុំឆ្លាក់ហ្នឹងខ្ញុំឆ្លាក់អញ្ចឹងដែរហើយយើងយងទៅតាមប្រភេទបញ្ញាក្អែកនេះមួយមួយពេលខ្លះវាអត់មានធំទេវាពិបាកអោបម៉េចបញ្ញាក្អែកប៉ុនមេដាយកមកឆ្លាក់វាមិនងាយមានចឹងខ្ញុំយងទៅតាមពាក្យសម្ដីរបស់គាត់និយាយហើយគាត់គ្រូគាត់ខប់ប្រើប្រាស់របស់របរជាច្រើនគាត់ឆ្លងកាត់មុនខ្ញុំអញ្ចឹងខ្ញុំក្មេងជំនាន់ក្រោយហ្នឹងអញ្ចឹងខ្ញុំដឹងតិចតួចហ្នឹងអញ្ចឹងអ្វីដែលខ្ញុំដឹងសិតបានពីគ្រូទាំងអស់ដែលគាត់ប្រាប់ហ្នឹងខ្ញុំត្រូវធ្វើតាមគាត់ហ្នឹងហើយដូចអញ្ចឹងបញ្ញាក្អែកចឹងឃើញមានឡាយចឹងបើយើងនិយាយភាសាសាមញ្ញហ្នឹងថាឡាយចឹងហើយមានឡាយបញ្ញាក្អែកចឹងទៅអញ្ចឹងមានបងបងខ្លះគាត់ថាអីអត់ទេចង់បានតែសាច់បញ្ញាក្អែកសាច់ក៏ប្លោកហ្មងបន្តមកដូចបងដូចលោកគ្រូនឹងគាត់ប្រាប់គាត់ថាឆ្លាក់អញ្ចឹងល្អច្រើនជាងពិសេសពិសាស្អាតមួយបែបហ្នឹងហើយនឹងដូចបញ្ញាក្អែកស្ដៅអញ្ចឹងអញ្ចឹងវាមានសាច់បញ្ញាក្អែកផងវាមានសាច់ស្ដៅផងអញ្ចឹងហ្នឹងហើយអញ្ចឹងវាឆ្លាក់បាន2អញ្ចឹងវាពិសេសផ្សារហើយបញ្ញាក្អែកដើមក្រងនេះពាក្យថាក្រងបើយើងនិយាយសាមញ្ញទៅថាប្រាក់ក្រងណាអញ្ចឹងមានថារបស់ហ្នឹងវាឃុំក្រងយើងគ្រប់បែបយ៉ាងមិនថាយើងធ្វើអីមិនថាយើងអីជាវិស័យខាងងោស៊ីលក់ដូរការពារជប់អ្នកតូចអ្នកធំចរចាអីធ្វើការមន្ត្រីរាជការឯកជនអីយ៉ាងណាគឺឆាប់ជោគជ័យហ្នឹងឯងចរចានេះល្អប្រសើរហ្នឹងមានន័យថាបញ្ញាក្អែកដើមអង្ក្រងណាបងបងហ្នឹងឯងនេះលើមើលដាក់គៀកមើលលើតែ4ហើយមើលបានណាអស់មាន6ខ្ញុំលើ5ទៅដាក់5មើលចឹងខ្ញុំកាន់ប្រាប់បងបងមិនបាច់ចាំលើថាងព្រះអង្គនេះព្រះអង្គនោះចេះតែជឿខ្ញុំទៅហ្នឹងហើយយកទៅប្រើទៅអត់ខុសទេសិតសាំងពីបញ្ញាក្អែកដូចគ្នាដើមអង្ក្រងដូចគ្នាហ្នឹងហើយសិតតែរបស់ល្អល្អហ្នឹងសំខាន់យើងយកទៅគ្រប់បូជាថាសាដែលយើងមានជំនឿដែលយើងមិនមានជឿទៅទៅនឹងជាបញ្ហាដែលយើងនឹងវាពិបាកបើតែបើយើងជឿបើអាចទៅភ័យមែនទេឃើញអត់ឃើញស្អាតអត់ហ្នឹងហើយចឹង
របស់ហ្នឹងគឺខ្ញុំឲ្យលើប្រសិទ្ធិឲ្យហើយងាយមិនខ្ញុំយកមកពីកន្លែងជឿហ្នឹងឲ្យលើប្រសិទ្ធិបើកប៉ាណេតបើកអីឲ្យហើយអញ្ចឹងព្រឹកហ្នឹងត្រូវផ្ញើឲ្យបងបងទៅតាមតេទៅទេហ្នឹងឯងស្អាតទេបងបងហ្នឹងឯងសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូបងបានផលបាទហ្នឹងឯងខុសត្រូវច្រើនណាស់សូមអរគុណផង